វូនេះគឺជាបែបដែលសាំងមកចេញជារូបរាងកប៉ាល់តែម្ដងអ្នកតោះគ្នាហើយសិតតែមានទឹកជាតិខ្មែរបើយើងនៅខាងលើនេះទៀតអីកោសរីកោសរីហើយមានកប៉ាល់មួយណាគឺកប៉ាល់ពីរអ្នកតោះគ្នានេះកប៉ាល់ពីរជាប់គ្នាតែម្ដងហើយនៅខាងនេះវិញគឺក៏សង់ជាខ្សែឆ្នេរខ្សាច់អីចឹងអ្នកតោះគ្នាមកមានឆាត់មានអីមានកន្លែងគេដេកហាលថ្ងៃអីចឹងមកគឺលោយខ្លាំងមែនតើហើយបន្តមកទៀតគឺគាត់មានសរសៃអក្សរថា Cambodia យកចឹងកប៉ាល់នេះគឺពិតជាលោយខ្លាំងមែនតើនេះយើងបានខ្ញុំពិតជាចង់ដឹងថាខាងក្នុងគឺមានអីគេខ្លះចឹងឥឡូវយើងចូលទៅឆែកឆេរទៅកោគ្នាតាំងមុននឹងចូលសង្កេតថាគ្នាខ្ញុំចុចបេះដូងទៅលើវីដេអូនេះម្នាក់មួយផងដើម្បីឲ្យកម្លាំងចិត្តមកកាន់ខ្ញុំក៏ដូចជាអ្នកវាទៅលើបេះនេះផងដែរហើយក៏ plek ញ៉ា follow page ក៏ដូចជាចុច subscribe ឲ្យខ្ញុំម្នាក់មួយផងចង់អរគុណច្រើនពួកយើងចូលទាំងអស់គ្នាចឹងរឿងនេះក្រោយគ្នាយើងឃើញថាគាត់សង់ជាលក្ខណៈ style កប៉ាល់ពីអីចេញមកជាប់គ្នាចឹងទៅហើយនឹងមានឆ្នេរខ្សាច់អីចឹងទៅចឹងនេះគឺជា style ខាងលើទេប៉ុន្តែខាងក្នុងរបស់គាត់ style មិនវិញគឺយើងអត់ដឹងទេយើងបាទចឹងយើងចូលទៅឆែកឆេរទាំងអស់គ្នាសិនតែសំខាន់ប្រវត្តិ review ទៀតណាគាត់មានសើកប៉ាល់ពីយើងបាទនឹង review ខាងណាខាងណានេះត្រូវ review ម្ដងទៅពីមកទៅយើងបាទអត់ការទេតែឥឡូវជប់មើលខាងក្រៅសិនខ្ញុំមិនរំថាមើលអត់អស់ទេយើងសើមាន bacon ទេយើងបាទគាត់មាន bacon តែ bacon គាត់4ពោះអូខេបន្តមកខាងនេះវិញគឺមានជាមួយនឹងអាតូបនេះមួយតូបតូបអីគេមានលក់មឹកសាច់អាំងមកសក្លបតោះចូលទិញម្នាក់មួយទៅយាតតតតចូលទិញម្នាក់មួយមានមឹកសាច់អាំងមកជប់បាក់ហាប់សិនមានអីគេខ្លះមកសាច់អាំងណែសាច់មកមិនឃើញមកអូកុហកនឹងបោកនឹងអូចឹងតោកមិនតោកបោកគ្នាយើងអត់មានមកសាច់អាំងទេនេះមកបោកទេអូគេនិយាយលេងទេនេះយើងមកព្រោះក្នុងនេះគឺអត់មានមកសាច់អាំងអីទេគាត់គ្រាន់ដាក់លេងទេហើយខាងនេះគឺ bacon ណែនេះយើងមក bacon សងខាងនឹងអីមិនមានរំថាដាក់ bacon ច្រើនពេកមានរំថាវាអញ្ញាញ៉ៃវិញអានេះតាមខ្ញុំគិតណែយើងមកកុំដាក់ច្រើនពេកលើក្រោយដាក់តិចតិចបានហើយដាក់មួយមួយឬមួយក៏2 3ឬមួយក៏តែម្ដងអីជាប់គ្នាបានហើយកុំដាក់អញ្ញាញ៉ៃវិញវាស្កេះស្កេះវិញមើលទៅវាដូចមិនខ្មិចទេនេះយើងមកដូចកន្លែងប្រចាំ concert ទៅមើលទៅវាអញ្ញាញ៉ៃវិញនឹងអីតោះឥឡូវយើងចូលទៅកប៉ាល់របស់គាត់ទាំងអស់គ្នាមកអូកប៉ាល់គេមុខនេះស្អីគេនេះគេបានដឹកស្ដាយគ្នាខ្ញុំមកខ្ញុំសុំកាត់កាត់ព្រោះអីបែបនេះគឺច្រើនមែនតើចឹងសុំកាត់កាត់អត់ detail ច្បាស់ទេយើងថ្ងៃឥឡូវនេះគឺកន្លែងបើកអូកន្លែងតកង់បើកគេយើងមកហ្នឹងហើយហើយមានកណ្ដឹងមានអីណាយកំសេរីហើយមានតុកអង្គុយហ្នឹងហើយអានេះគឺអីសម្រាប់ភ្ញៀវអង្គុយចឹងភ្ញៀវអាចមកអង្គុយឡើងហ្នឹងបានអូខេបន្តមកទៀតនៅខាងក្រោមហ្នឹងគឺមានអីគេកន្លែងអូខាងក្រោមមានលក់កន្លែងអូញ៉ាំអីដែរនេះកន្លែងលក់អីញ៉ាំយើងមកកន្លែងលក់អីញ៉ាំហើយនេះតុកគេអង្គុយយើងមកនេះតុកគេអង្គុយញ៉ាំអីចឹងណាហ្នឹងហើយហើយខាងនេះវិញគឺតុកធំបាទអង្គុយញ៉ាំអីគ្នាឬមួយក៏អង្គុយនេះគ្នាបាទព្រោះអីនាងដឹងអីកប៉ាល់គឺដឹកអ្នកតណាល់ចឹងកន្លែងសើកន្លែងអង្គុយរបស់គេនេះយើងបាទហើយបន្តមកទៀតមានចារ៉ាចុះទៅខាងជន់ក្រមអីចំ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 ដល់ជន់ក្រមនៅអូនៅឯនៅចុះចុះចុះចូលកប៉ាល់សិននេះយើងបាទនេះនៅក្នុងកប៉ាល់ហើយទេអត់ដល់ជន់ក្រមដីនេះយើងបាទនៅលើកប៉ាល់ហើយទេគឺមានកន្លែងអង្គុយដូចគ្នានេះយើងបាទគ្មានស្អីច្រើននេះដូចតែគ្នាទេសុំកាត់កាត់អីចឹងតើទៅមើលកប៉ាល់មួយទៀតខាងនេះវិញគឺកប៉ាល់កប៉ាល់ឲ្យយើងមើលរូបរាងកប៉ាល់ខាងក្រៅតិចនេះកប៉ាល់នេះគឺរូបរាងលយមែនតើហ្នឹងហើយប៉ុន្តែបេះនេះគឺខ្ញុំធ្លាប់ឃើញនៅក្នុង YouTube គាត់សង់តាម YouTube ទេបាទអីទេខ្ញុំប្រាប់ចឹងថា YouTube មិន YouTube សំខាន់គឺសង់ចេញមកស្អាតគ្នាលយចឹងហ្នឹងខាងនេះគឺអាំងទឹកនេះយើងមកអូកប៉ាល់គឺយើងងូតទឹកយើងងូតទឹកសមុទ្រពីឆ្នេរខ្សាច់មិញហើយគឺយើងអាចមកលាងខ្លួនឡើយនេះបានហើយមានទឹកសាបលាងខ្លួនចឹងណាហ្នឹងហើយកោសរីកោសរីហើយខាងក្នុងនេះគឺមានអីគេដែរមើលខាងក្នុងសិនខាងក្នុងគឺមានអូកន្លែងតូបលក់អីវ៉ាន់ហ្នឹងហើយសបោតូបលក់អីវ៉ាន់មែនអត់ដឹងកន្លែងស្អីគេខ្លះបាទសបោទៅដល់តូបលក់អីវ៉ាន់ច្រើនខ្លាំងមែនទេយើងមកឥឡូវជប់ខ្ញុំមើលខាងក្រោយសិនខាងក្រោយគឺអស់ហើយយើងមកអញ្ចឹងជន់នេះអស់ហើយឡើងមកជន់លើទៀតបាទខ្ញុំសុំកាត់កាត់អីលឿនអីយើងជន់នេះជន់បន្ទប់គេអូនេះភ្ញៀវ VIP ហ្នឹងបានដល់ថ្នាក់មានបន្ទប់គេផ្ទាល់ខ្លួនចេះយើងមកកោសរីហើយដឹកគាត់បន្ទប់ហ្នឹងគេគាត់ឲ្យលយរបស់គេនេះណាស្តាយណាកោសរីហើយមានហាប់មានអីដឹកគាត់ញាក់សាច់ញាក់សាច់ញាក់ហ្នឹងញាក់សាច់បាទទៅខាងមុខសិនទៅខាងមុខគឺអូអត់មានបន្ទប់មុខផងអូចឹងអានេះមកជន់មកជន់គឺដាច់ដライហ្មងបាទនេះចូលមកដល់ជន់មកជន់ទៀតយើងមកជន់ទៀតជន់នេះគឺជន់ស្អីដែរយើងអូជន់នេះញ៉ាំអីគ្នាតែគ្រាន់ថាញ៉ាំអីរបៀបដូចផាប់ចឹងយើងមកមានឆាកមានអីឡើងគេទុកប្រគំតន្ត្រីឡើងច្រៀងឡើងអីចឹងណាកំដរអារម្មណ៍នេះយើងមកអីចន់នេះ VIP ដែរសម្រាប់ភ្ញៀវ VIP ដែរចឹងណាព្រោះឯកន្លែងនេះគឺកញ្ចក់បិទជិតគឺបន្ទប់ម៉ាស៊ីនជែកនេះយើងមកអូខេទៅឥឡូវឡើងទៅមកចន់ទៀតតោះឡើងមកចន់ទៀតអស់ហើយនេះយើងមកអស់ហើយអស់ហើយតោះអូខេចឹងកប៉ាល់ខាងលើនិងរុករៀងខាងលើគឺយើងមើលឲ្យអស់ហើយហ្នឹងហើយអត់មានអីច្រើនទៀតទេឥឡូវយើងចុះទៅឆែកជន់ក្រំដីម្ដងតោះ1 2 3ក្រាច់ស្វាគមន៍មកកាន់ជន់ក្រំដីទី1អូម៉ែជន់ក្រំដីមកគេចុំស៊ីគេនេះអូក៏ដាក់ទឹកលើហ្នឹងទៅវាទឹកស្រក់ឲ្យយើងមកងប់ហើយកប៉ាល់ស្អីធ្លុះធ្លាយចឹងហ៎មិនលិចកប៉ាល់ងប់ហើយអូខេអញ្ចឹងជន់ក្រំដីរបស់គាត់គឺធំមែនតើយើងបាទខ្ញុំប្រាប់ចឹងថាមិញជន់លើគឺគាត់នេះខ្ញុំឲ្យគ្នាមើលតិចនេះជន់លើនេះគឺដីរបស់គាត់ធំមែនតើអញ្ចឹងគាត់សង់ជាមួយនឹងកប៉ាល់ឡើងពីរគ្រឿងចុះភ្នាក់ឲ្យគាត់សង់ជាលក្ខណៈឆ្នេរខ្សាច់នៅខាងលើទៀតអញ្ចឹងគាត់សង់បានច្រើនគេពេលបេះធំគឺមានអត្ថប្រយោជន៍ចឹងហើយនៅខាងជន់ក្រំដីរបស់គាត់គឺគាត់ទម្លាចូលគ្នាតែម្ដងខ្ញុំបាទទម្លាចូលគ្នាតែម្ដងនេះបាទក្រំដីរបស់គាត់នេះកម្មចារាចុះមកមិញហ្នឹងឯងយើងបាទហើយគឺលោខ្លាំងមែនតើយើងនេះអូយមកឡើងធំតែម្ដងមកជន់នេះជន់ស្អីគេវិញអូ my sakit MVP plus VIP MVP ធំយ៉ាដាក់មកជួរតែម្ដងនេះយើងមកអូ
មែនក្រចង់គេថាមែនក្រចង់និយាយចឹងអូខេតើមើលតោះទៀតយើងមកកន្លែងនេះគឺជាកន្លែងលក់អីវ៉ាន់លក់អីញ៉ាំទៀតយើងមកនេះសបោមែនអូមែនលក់អីញ៉ាំទេគឺលក់វេផុនកន្លែងនេះគឺលក់ដាវលក់អីនេះយើងមកដើរមើលតូបគេហើយមានកន្លែងអង្គុយទៀតលក់ដាវអង្គុយបាននេះធ្វើម៉េចអង្គុយស៊ីដាវមិញអាថាលក់អីញ៉ាំទៅក៏ដាក់កន្លែងអង្គុយឲ្យលក់ដាវទៅមានកន្លែងអង្គុយដែរខ្ញុំអត់យល់អង្គុយទៅអីអត់យល់ទេថាអូកន្លែងកលលថាកំពុងធ្វើដាវអង្គុយរងចាំអញ្ចឹងណាយើងមកហ្នឹងហើយអូខេបន្តមកទៀតខាងនេះគឺតូបស្អីគេភីងភីងមែនខាងនេះគឺ shop sell potion អូលក់ទឹក potion នេះយើងមកនេះទឹកលក់ potion ហ្នឹងហើយអូខេអញ្ចឹងគ្នាយើងឃើញនេះមកកន្លែងផលិត potion អីផ្សេងៗហ្នឹងទឹក potion ក៏ដាក់តាំងហ្នឹងហើយយ៉ាអែមហើយមានតុកមានអីអង្គុយដូចគ្នាមកអូអត់អី potion យើងអាចអង្គុយដើម្បីញ៉ាំ potion បានផឹក potion ហ្នឹងយ៉ាអូខេគេត្រឹមតែត្រូវមានតុកអីអត់អីហើយខាងនេះវិញតុកស្អីគេដែរខាងនេះវិញគឺលក់ shop sell food អូខាងនេះបានលក់អាហារពិតប្រាកដហ្នឹងណាមានដលងដលងដលងកំពុងអាំងកំពុងដុតនេះហើយមានតុកមានកៅអីគេអង្គុយហ៎នេះត្រឹមត្រូវបើគេមានតុកមានអីអង្គុយអូខេអ្នកមានសង្សាហាមអង្គុយនៅនឹងអ្នក single អូខេអង្គុយបានជុំស៊ីអូអាតុកអាតុកនេះគឺវាមានតែឯងនាងមកអញ្ចឹងអ្នកមានស្នេហាគឺអង្គុយអត់ឲ្យអង្គុយនឹងទេអាស្នេហាក៏គេអង្គុយមិនខាត់ទេមានតុកតែមួយនេះគេអង្គុយមិនខ្មិចអញ្ចឹងអាតុកនេះគឺមានតែឯងអញ្ចឹងឲ្យអង្គុយទេអ្នកមានស្នេហាហ្នឹងហីហើយអាតុកផ្សេងៗគឺអង្គុយបានណែអូខេអញ្ចឹងខាងនឹងដាក់តុកដាក់កៅអីគឺត្រូវបើគេឯងមានលក់អីញ៉ាំហ្នឹងហើយឥឡូវមកមើលតទៀតខាងនេះស្អីគេលក់អីគេវិញខាងនេះជុំស្អីគេអត់មានឃើញដាក់ផ្លាដាក់អីអញ្ចឹងអូតូបនេះអត់មានម្ចាស់ហើយបងប្អូនមកអត់មានអ្នកលក់ទេហ្នឹងហើយអត់ដឹងបាក់លក់អីទេមកអញ្ចឹងមានតុកមានកៅអីហើយស្រាប់អីហ្នឹងហើយហើយមានអ្នកម្រើហើយស្រាប់ទេនេះអញ្ចឹងចាំតែអ្នកមកជួលទេណាគេចង់មកជួលនឹងអាចតាក់តងគាត់បានហ្នឹងហើយគាត់ជួលមួយខែគិតមកនេះចាំនិយាយមកគាត់ខ្លួនឯងទៅហើយទៅមើលតទៀតមកតូបខាងនេះតូបស្អីគេវិញមកតូបខាងនេះជុំតូបខាងនេះលយលក់ស្អីគេអត់មានអីលក់ហ្នឹងអូតូបខាងនេះអត់មានអីអង្គុយទេនេះមកមានតែមួយនេះមានទូចដែរហ្នឹងហើយអញ្ចឹងតូបខាងនេះក៏អត់មានម្ចាស់ដូចគ្នាណាពីតូបអត់មានម្ចាស់ហ្នឹងហើយអាចគ្នាយ៉ាងឯងមកជួលបានហ្នឹងហើយអូខេអញ្ចឹងខាងនេះអត់មានអីទេខាងនេះវិញគឺទលាលវឹងតែម្ដងអញ្ចឹងជាន់នេះក៏អស់ប៉ុណ្្នឹងនេះមកខ្ញុំសូមកាត់កាត់នេះយកមកទៅមួយជាន់ទៀតតែ1-3ឆាច់ស្វាគមន៍មកកានមួយជាន់ទៀតអូម៉ែម៉ែគិតឡើងមើលក្រោនេះគិតច្រើនម៉ែជុំយ៉ាងនេះយកមកកាត់ទៅគេអ្នកទិញ MP Plus ដើម season គឺគេទទួលបានគិតច្រើននេះយើងមកហើយគេទទួលបាន best ធំទៀតគឺចំណេញមែនតើហ្នឹងហើយដល់នេះយើងសូមនិយាយកាត់កន្លែងនឹងតិចនិយាយទៅការទិញ rank គឺមិនប្រកាសថាគ្នាយើងយកលុយមកចោលឬមកយកលុយបុក game អត់ប្រយោជន៍ទេតាមពិតបើសិនជាគ្នាយើងគិតចឹងក៏ត្រូវដែរការលេង game បាច់ចាំបាច់តែគ្នាយើងបុកលុយមិនលេងការទេលេងធម្មតាក៏លេងការដែរតែអាសាគ្នាយើងចង់សុខស្រួលបើថាមានទឹកចិត្តចង់ឲ្យ support server ចង់ donate server អីហ្នឹងគ្នាយើងអាច donate តាមរយៈការទិញ rank នឹងបានព្រោះអីលុយទាំងអស់ហ្នឹងយកមកមិនយកធ្វើស្អីទេយើងមកគឺយកមកអនសាយអនសាំទុកគ្រប់លុយយើងយកទៅបង server បន្តទៀតលេងខែក្រោយជុំគ្នាបន្តទៀតនឹងឯងគឺគ្មានយកធ្វើស្អីទេគ្នាដឹងឯងថាខ្ញុំមិនអាចយកលុយ server ឲ្យមកកាក់មកសេងទេនេះយើងមកគឺមានតែដាក់យកលុយខ្លួនឯងហ្នឹងទៅបញ្ចូលនៅក្នុង server ពេលដែលបង់លុយអត់គ្រប់វិញហ្នឹងឯងអញ្ចឹងយ៉ាបើគ្នាយើងចង់ support ក៏ support ចោះហ្នឹងឯងអរគុណច្រើនសម្រាប់ការ support ដូចគ្នាអញ្ចឹងនេះគឺជាគិត MVP Plus របស់គាត់នេះយើងមកគឺមកជួធំតែម្ដងគឺកម្រមានអ្នកមានគិតច្រើនច្រើនអញ្ចឹងអ្នកគ្នាមកគឺប្រើអស់ហើយបើគាត់វិញគឺច្រើនមែនទេហើយខាងនេះគឺជាអូជាន់នេះគឺជាជាន់ stock inventory អ្នកគ្នាមកគឺ inventory ច្រើនមែនទែននេះបាទជុំគ្នាតែម្ដងនេះមកច្រើនខ្លាំងមែនទែនហ្នឹងហើយមានតុកមួយដែរតុកនេះគឺតុកប្រជុំមួយ member ហើយបាទលែងតុកភ្នៀវទៀតហើយអាលើមិញគេតុកភ្នៀវហ្នឹងហើយមានភ្នៀវមានអីអាចទៅអង្គុយតុករបស់គាត់បានហើយចំណែកខាងនេះវិញគឺ portal នេះយើងមក portal យ៉ា portal អែមស្រែមក portal គេសិតតែលេង styling អីទៀតញ៉ាហើយមានទុកជាតិខ្មែរទៀតណាអត់ចោលទុកជាតិខ្មែរគ្រប់ជាន់យើងមកគេអភិរក្សទុកជាតិខ្មែរយើងមកហើយទៅមើលតទៀតយើងមកជាន់នេះមានស្អីគេទៀតខ្ញុំសុំទៅលុះចុះទៅលុះឡើងហើយអូម៉ែស្អីគេនេះយើងមកនេះឡើងរោយ៉ាល់តែម្ដងនេះយើងមកដឹកនៅក្នុងវាំងអញ្ចឹងអូโอ้ my god មេង1122លយ leader builder by may mickey original អូមើលកន្លែងប្រជុំគេផងបងប្អូនមកកន្លែងប្រជុំប៉ាក់គេនិយាយតែយើងខ្ញុំរៀបយូរបេះគឺអត់ដែរខាតែខ្ញុំឃើញគ្នាយើងលេងស្ដាយម្នាក់មួយម្នាក់មួយម្យ៉ាងម្យ៉ាងម្នាក់ទាំងអស់នេះគឺប្លែកភ្នែកមែនតើខ្ញុំសប្បាយក្នុងការរៀបយូរតែម្ដងនេះយើងមកអញ្ចឹងសង់ប្រែឲ្យស្អាតមកខ្ញុំអត់ហត់ទាំងរៀបយូរទេនេះយើងមកឲ្យតែមានពេលគឺបុករៀបយូរតែម្ដងអញ្ចឹងនេះគឺជាកន្លែងប្រជុំរបស់គាត់នេះយើងមកអញ្ចឹងអស់ប៉ុណ្្នឹងនេះយើងមកខ្ញុំសូមកាត់កាត់ហើយណានឹងឲ្យ sorry មែនតើទៅមួយទៀតតែ1-2-3ឆាច់ស្វាគមន៍មកកាន់ជាន់ក្រោមមួយទៀតអូស្អីគេនេះបាទនេះគឺជាជាន់គាត់ញ៉ាំអីដែរនេះបាទជាន់អូធ្វើ happy birthday មែននេះមាននំខេកខាងក្រោយនេះអញ្ចឹងជាន់នេះជាន់ញ៉ាំអីដែរនេះយើងមកដឹងថាជាន់ស្អីគេប៉ិនប្រកាសទេមានតុកញ៉ាំអីហើយមានពូភ្លើងមួយក្រានេះដែរហើយមានស្អីគេតុកគីនគីននេះដែរនេះយើងមកហើយមានខ្លងស្វៀងមួយចូលទៅដល់គឺជាកន្លែងក្រៃគេអត់ដឹងនេះយើងបានសុំទៅលូចុះទៅលូឡើងនេះយើងមើលខ្លួនឯងចាក់ស្ដាយបានខ្ញុំសម្រាប់លេងអស់ព្រោះក្នុងនេះធំខ្លាំងមែនទែនយើងមកមើលខ្លួនឯងចាក់ស្ដាយនឹងមានស្អីគឺខ្លះទេបាទបងប្អូនខ្ញុំមើលលេងអស់ហើយខ្ញុំសុំកាត់កាត់ហើយព្រោះឯងបេះធំពេកមកកន្លែងនេះជុំក្រុមឆែកស្អីគេនេះមានគ្រីស្តាល់ទៀតពីកូនគ្រូថ្នាក់នេះអត់គ្រីស្តាល់នេះលើហ្នឹងជុំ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 យ៉ាអូម៉ែអើយអូអានេះ
បន្ទប់ដីរបស់ leader អូលេងសោចនឹងឆាជីវិតហើយអូអ៊ូទៅថា member មកដាស់ឲ្យច្រឡំដៃប៉ះហា crystal ហ្នឹងក្របទៅធ្វើម៉េចខ្ញុំយ៉ាកំហោះចិត្តនេះមកស្រាវស្រាវតោះខ្ញុំទៅលុះចុះទៅលុះឡើងនេះមកមើលខ្លួនឯងចាក់ស្ដែងព្រោះអីបែរគាត់គឺច្រើនមែនតើនេះខ្ញុំសឹងថា review អស់នេះខ្ញុំមើលខ្លួនឯងនេះមានស្អីគេទៀតអូបន្ទប់គេងរបស់ member មកទៅមកមួយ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 គឺច្រើនមែនតើនេះនឹងឲ្យខាងនេះទៀតខាងនេះទៀតខាងនេះទៀតអូមកស្ដែងមកស្ដែងម្នាក់មកមកមានទាំងជន់ក្រុមជន់លើយើងមកស្អាតរបស់គេយើងមកស្ដែងមកស្ដែងម្នាក់ខាងនេះទៀតជុំក្រុមឆាយផ្សេងគេនេះអូបន្ទប់ដីដែរអូយងាប់មកបន្ទប់ដីលេមកមកនេះកាំងម្ដងយើងងាប់នេះខ្ញុំមកចូលមកស្មាតឋានទៅរក់ទៅមិនមកស្ដែងមកស្ដែងម្នាក់ជុំយ៉ាបេះនេះគឺលះបងធំដែរហ្នឹងមិនធម្មតាណាខាងនេះទៀតខាងនេះទៀតបន្ទប់ណាគេទេខ្ញុំមកគឺសិតតែ member គាត់ហ្នឹងឯងយើងមកខ្ញុំមើលឯងអស់ហើយជាស្រ័យបងប្អូនមកសុំកាត់កាត់ទេណាហ្នឹងឯងអូមើលសិនមើលសិនមើលសិនមកនេះសភៅយើងមកសភៅអូជន់នឹងឆានយើងមកជន់នឹងឆានខាងក្រោមជន់នឹងឆានមកមានសឡងមានអីខាងជន់លើគឺដបសាត់ដូចអីជន់នេះគឺជន់រួមជន់ប្រើប្រាស់រួមយើងមកមានរបស់មានអីច្រើនហើយមានបន្ទប់នៅច្រើនអញ្ចឹងចាញ់ចូលបន្ទប់រៀងៗខ្លួនយាកាប់សេរីអូខេអញ្ចឹងដូចជាអស់ហើយបន្ទប់ណាគេទៀតនេះអូបន្ទប់ដែរនេះបន្ទប់ដែរយើងមកបន្ទប់ដែរមានរីកបលាំងកណ្ដាលនឹងមួយដែរហើយមានទូដែរទូដាក់កៅហ្នឹងឯងតោះអស់មែនតើតោះគ្នាយើងមកជន់នេះអស់មែនតើនេះយកហោះមើលមកជុំទៀតសិនតោះអញ្ចឹងឃើញថាអស់មែនតើនេះយើងមកសុំចុះទៅមកជន់ទៀតតោះ1 2 3ក្រាច់ស្វាគមន៍មកកាន់មកជន់ទៀតអូម៉ៃឲ្យឡើងភីងភីងជុំខ្ញុំទៅសើការលេងស្ទាយរបស់គាត់មែនគ្នាយើងប៉ិនលេងស្ទាយមកមកជន់គឺចម្លែកចម្លែកប្លែករហូតហ្មងមកនេះគឺជាតុកប្រជុំធំហ្នឹងយើងមកប្រជុំអូមែនប្រជុំនេះកន្លែងតុកកន្លែងគេអានសភៅរួមនេះព្រោះឯងកន្លែងនេះគឺសិតតែសភៅកន្លែង library គេនេះយើងមកជន់បណ្ដាល័យកន្លែងអានសភៅនេះយើងមកហើយចំណែកខាងនេះវិញគឺកន្លែងត្រែជាមួយនឹង villager ហើយការលេងស្ទាយរបស់គាត់នៅខាងគៀនគៀនចាំងហ្នឹងក៏លោដែរដាក់ជាមួយនឹងអាអំពូលភ្លើងនេះតាមអញ្ចាំងចឹងទៅគឺលោយម្យ៉ាងរបស់គាត់នេះយើងហើយខាងនេះវិញស្អីគេមានតុកមានអីអង្គុយច្រើនណាអូកន្លែងមកគន់ហីកន្លែងមកគន់ណាមានតុកមុខហ្នឹងរបស់យោមែននេះគ្នាគឺកន្លែងរៀននេះតុកគ្រូបរៀនគេនៅខាងមុខហ្នឹងឡើងប៉ុណ្ណាណាថាអីគេកន្លែងមើលគន់ហីដល់កមកនេះក្តារខៀនគេនេះយើងមកក្តារខៀនគេហ្នឹងឯងនេះក្តារហ្នឹងជាកន្លែងនេះគឺជាកន្លែងអង្គុយរៀនបាទគឺមិនមែនកន្លែងមើលគន់ទេសំទោសបាទឥឡូវយើងមកមើលតទៀតខាងនេះវិញគឺស្អីគេកន្លែងនេះអូអញ្ចានទៀតនេះអញ្ចានមានជាន់លើមានមួយហើយឥឡូវគឺជាន់ក្រោមមានទៀតហើយខាងនេះក៏កន្លែងត្រេតមកជួរដែរនេះយើងមកជួរធំនេះគ្នាអញ្ចឹងជាន់នេះអស់ហើយយើងមកជាន់បណ្ណាល័យជាមួយនឹងជាន់ត្រេតជាមួយលេចើគឺអស់ប៉ុណ្ណឹងឥឡូវយើងចុះទៅជាន់ទៀតតែ1 2 3ក្រាច់ស្វាគមន៍មកកាន់មកជាន់ទៀតបាទជាន់នេះគឺជាជាន់ដំណាំនេះយើងមកជាន់ដំណាំដំណាំគឺមានគ្រប់ប្រភេទទាំងអស់តែម្ដងនេះយើងបាទមានទាំងស្រូវក៏រស់សុខខេនក៏ដូចជាផ្សិតនេះផ្សេងៗនេះយើងមកគឺមានទាំងអស់បាទល្ពៅក៏មានដែរនេះយើងមកអូហើយខាងនេះវិញគឺចំជៀមយើងមកមានទាំងចំជៀមមានអីទៀតមានគ្រប់សពបែបយ៉ាងមកបែបនេះគឺគ្មានសល់ស្អីទេហើយខាងនេះគោឲ្យលេងមួយជៀមទៅចប់ស្អីគោប្រកាត់មួយជៀមមែនមិនមានទាំងគោមានទាំងជៀមនេះហើយបើដាក់ចូលគ្នាចឹងអត់ដែរសិតចាំបាច់មកបាំងជាំងបាំងចេះអីទេនេះមិនដាក់ចូលគ្នាទេហ្មងទៅបើដាក់គោឲ្យដាក់លីជៀមដែរហ្នឹងអូខេចឹងអានេះការលេង style របស់គាត់នេះយើងមកខ្ញុំអត់ដឹងទេហ្នឹងឯងតាមពិតជាន់នេះក៏ស្អាតដែរនេះមកគឺធំចឹងមើលមកឃើញស្អាតហើយវា clean ណាស់នេះយើងតឡើងចុះតែមួយជាន់ទៀតតមួយពីរបីក្រាច់ស្មាគមមកកាន់មួយជាន់ទៀតអូស្មាគមគាត់លេង style មកមួយជាន់គាត់ឯម៉ែប្លុកគាត់លេង style គឺអូយអំណាចមែនទេនេះអាលើក៏អំណាចអាក្រោមក៏អំណាចតែអំណាចដោយសារតែអាប្លុកនេះមកពីខាង ACTT ប្លុករបស់ Warden នេះយើងបាទអញ្ចឹងជាន់នេះគឺដូចជាជាន់ដាក់ស្អីគេនេះយើងមក inventory ហ្នឹងឯងសេងៗអានឹងការដុតអូទុកដុតសាច់ដុតអីសេងៗនេះយើងមកជាន់នេះដុតអីវ៉ាន់ហ្នឹងព្រោះឯងសបោទៅដល់ចង្ក្រានហ្នឹងក្លែងធ្វើ potion ផងដែរយើងមកនេះអញ្ចឹងជាន់នេះអស់ប៉ុណ្ណឹងយើងមកអស់ប៉ុណ្ណឹងយើងមើលខ្លួនឯងជាក់ស្ដែងតើឥឡូវយើងចុះទៅមួយជាន់ទៀតតើ1 2 3ក្រាច់ស្វាគមន៍មកកាន់មួយជាន់ទៀតជាន់នេះគឺជាន់នេះគេចុះអូដូចប្រៃនេះយើងមកអូជាន់ចំ sniffer ចំញាក់នេះយើងអត់ចោលមកអាក្លែងចំ sniffer ហ្នឹងបាទបេះណាក៏មានដែរយើងមកគឺ sniffer វាចំមកស្អាតយើងមកឲ្យគ្រៀបក្លែងវាមកគឺស្អាតមែនទេឃើញហ្នឹងហើយហើយខាងក្រៅនេះគឺកញ្ចក់យើងអាចដើរមើល sniffer ពីខាងក្រៅនឹងបាននេះមើលតាមកញ្ចក់ហ្នឹងទៅគឺឃើញ sniffer អញ្ចឹងជាន់នេះគឺអត់មានធ្វើអីច្រើននេះចំតែ sniffer stop នៅក្នុងអញ្ចឹងហ្នឹងឯងហើយអូធ្វើ spin ធ្វើអីនេះលយមកគេនេះធ្វើ spin នេះណាយើធ្វើដូចសួនសัตว์ក្នុងតម៉ៅនេះតោះចោះតាមជាន់ទៀត1 2 3ក្រាច់ស្វាគមន៍មកកាន់អាអស់ហើយស្វាគមន៍មកកាន់នេះយើងមកអស់ហើយជុំម៉ែអានេះស្មាតផ្ទះណាគេណានេះផ្លូវគេម៉ាញយើងមកនេះផ្លូវគេម៉ាញម៉ែឡើងដូចសមុកមិនពីងនេះបានដឹងថាបេះនេះគឺលះបងមែនតើតាមរបានបេះធំប៉ុណ្្នឹងគឺណានេះយើងមើលខ្លួនឯងនេះលទ្ធផលម៉ាញនៅក្នុងក្រមដីផ្ទះខ្លួនឯងហ្មងនេះអូយធំមែនតើអញ្ចឹងបេះកប៉ាល់នេះគឺអស់ប៉ុណ្្នឹងនេះយើងមកអត់មានអីទៀតទេចន់ក្រមដីហើយចន់លើអីអស់ហើយហ្នឹងឯងប៉ុន្តែគ្រាន់ថាឥឡូវបើថាជ្រុលរីវយូចង់រីវយូខាងក្រោយនេះមួយដែរនេះឃើញផ្ទះខាងក្រោយនេះស្អាតនេះយើងមកគឺបែបចេញមកគឺបែបឌូបៃស្ទាយឌូបៃនេះយើងមកអូមកចង់មើលតិចចង់មើលតិចក្នុងផ្ទះហ្នឹងមានស្អីគេបាទចូលមើលផ្លប់ក្រាច់ស្វាគមន៍មកកាន់ផ្ទះឌូបៃយើងមកដូចអត់មានអីហ្នឹងអូស្អាតតែសបកក្រៅខាងក្នុងមានអីហ្នឹងទៅលុះចុះទៅលុះឡើងអូមានគិតនេះមានគិតមានអីនេះយើងមកហ្នឹងហើយមានស្អីគេទៀតទៅលុះចុះទៅលុះឡើងទៀតវិលមុខអត់មានអីប៉ុណ្ណឹងចង់ក្រំដែរមានអីនេះយើងមកហ្នឹងហើយតែគ្រាន់ថាស្អាតខាងលើនេះមានទេណាយោតែយោឡើងនៅឌូបៃមកលុយ
ើយសន្លប់នាងមកហ្នឹងហើយអញ្ចឹងបេះរបស់យើងបាទបែកកប៉ាល់របស់យើងគឺមានតែប៉ុណ្ណឹងហើយយើងអាចមកបន្ទុកដែរសម្រាប់ខ្ញុំគឺខ្ញុំឲ្យរហូតដល់10ពិន្ទុដែរអញ្ចឹងបេះនេះធំមែនតើយើងបាទមើលតែកន្លែងមិញទៅច្រើនមែនតើសង្ឃថាខ្ញុំរៀបយួរអស់បងថ្ងៃនេះព្យាយាមកាត់ឲ្យខ្លីឲ្យកុំឲ្យវីដេអូវែងព្រោះឯងមួយរយៈនេះខ្ញុំចាញ់វីដេអូវែងៗខ្លាំងមែនតើខ្ញុំមិនដឹងថាម៉េចទេខ្ញុំគិតថាគ្នាយើងរៀងបបាក់មើលដែរព្រោះឯងវាវែងពេកការរៀបយួរបេះគោតើណាខ្ញុំកាត់រៀងខ្លីៗតិចហ្នឹងឯងអញ្ចឹងសូខ្ញុំសុំទោសមែនតើបើសិនខ្ញុំរៀបយួរទៅខ្លីឬមួយក៏មានចន្លោះណាដែលខ្ញុំមីសវាអត់បានឃើញវាអត់បានរៀបយួរវាអញ្ចឹងណាសូមម្ចាស់បេះឬមួយក៏អ្នកតោះគ្នាខន្តីបន្តផងដែរខ្ញុំមកហ្នឹងឯងសុំទោសបើហើយឥឡូវនេះគឺយើងដល់ម៉ោងចៃឃីបើតែមុននឹងចៃខ្ញុំចង់ឲ្យយើងមើលឈ្មោះម្ចាស់បេះសិនយើងមកម្ចាស់បេះគឺមានឈ្មោះថាម៉េង1122លុយអញ្ចឹងដូចជន់ក្រុមមិញគាត់សេថា leader ម៉េង1122លុយហ្នឹងឯងយើងមកគឺត្រូវឯងម្ចាស់គាត់ហ្នឹងឯងឥឡូវនេះគឺខ្ញុំចៃឃីឯគាត់សិនយើងមកកប៉ាល់នេះមើលទៅគឺស្អាតមែនតែខ្ញុំសង្កេតឃើញថាខាងលើនេះវាហាក់ដូចជាអត់មានចរាឡើងយើងមកអត់មានចរាឡើងទេអញ្ចឹងខ្ញុំធ្វើបាបគាត់មួយសិនមកដាក់ចរាឡើងឯងដាក់ឃីលឿនហ្នឹងហ្មងមកមិញ10បន្ទុកឯង10ឃីដែរនេះមក1 2 3 4 5 6 7 8 4 10ហើយខ្ញុំថែមឲ្យ2ទៀតយេ1 2បបៀអសាមថែ3មើលតោះ3ហ្នឹងហើយអញ្ចឹងចុង season នេះគិតយកទៅអត់សូវខ្វាយខ្វល់ហ្មងទេខ្ញុំឲ្យតែគ្នាយើងឈៀលចុង season ទៅបានហ្នឹងហើយហើយបន្តមកទៀតគឺយើងដល់ម៉ោងចៃខីអញ្ចឹងគិតខ្ញុំសូមដាក់2ជាប់គ្នាតែម្ដងនេះយើងមក1 2ហើយធ្វើការបិទដីប៉ប៉មកហើយវានៅ coordinate ប៉ុណ្ណីចុងមកដល់គិតបន្ទាប់គឺដាក់2ជាប់គ្នាដែរនេះយើងមក1 2អញ្ចឹងមកធ្វើការបិទដីប៉ប៉ហើយវានៅ coordinate ប៉ុណ្ណីបាទនេះនៅក្នុងជាងនេះយើងមកមិនមែននៅក្រោមដីទេណាអ្នកមករហគឺនៅក្នុងនងជាងនេះវាយមើលទៅឃើញហើយឥឡូវនេះយើងចង់មកដល់ឃីតទី3ម្ដងនេះយើងមកឃីតទី3 1 2បាត់ដីប៉ប៉មកហើយវានៅ coordinate ប៉ុណ្ណីរ៉ៃអញ្ចឹង3កន្លែងមកកន្លែង2 2ឃីតសរុបចូលគ្នាទៅគឺ6ឃីតហ្នឹងឯងមកមុនបានមុនមកក្រោយគឺអត់លើហើយផ្លេចប្រាប់គឺវានៅក្នុង map app ហើយសម្រាប់វីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងដូចគ្នាបងប្អូនជួបគ្នានៅវីដេអូក្រោយ